ចេះដឹងខ្លួនឯងតែចេះគេចូលចិត្តតែបើល្ងង់ធ្វើចេះអានឹងគេស្អប់ជឿទេញ៉ែនេះនេះកណានឹងតិចដូចនៅពោចតុងមិញពោចតុងមិញកណាលឺលឺញោមជឿអីអត់ជឿទេតើបើល្ងង់ដឹងខ្លួនឯងល្ងង់ល្អតែបើល្ងង់ធ្វើចេះកោសអីចង់ត្រដោកសេះប្រុសប្រុសដោះស្នែងប្រុសពាក់អាវខ្លីស្រីទៅពាក់អាវវែងសរងយាកែងតែឯងលុយជាងគេអត់តាន់លុយទេតើអាហ្នឹងអញ្ចឹងអញ្ចឹងបានលោកគ្រូអគ្គបណ្ឌិតគាត់សរសេរគាត់ថាមនុស្សក្ររឹតតែក្រព្រោះធ្វើមានមានរឹតតែមានព្រោះធ្វើក្រអាក្រក់រឹតតែអាក្រក់ព្រោះធ្វើអាក្រក់ល្អរឹតតែល្អព្រោះធ្វើល្អល្ងង់រឹតតែល្ងង់ព្រោះធ្វើចេះចេះរឹតតែចេះព្រោះធ្វើល្ងង់អើយអ្នកប្រែកតឡៃលឺអីអត់ល្ងង់រឹតតែល្ងង់ព្រោះធ្វើចេះចេះរឹតតែចេះព្រោះធ្វើល្ងង់មនុស្សធ្វើល្ងង់ចេះចេះសាកចេះសួរទោះបីខ្លួនឯងរៀនបានច្រើនក៏ដោយតែចេះសួរអាហ្នឹងអញ្ចឹងអត់នោះអាហ្នឹងបដិបត្តិហ្នឹងវាត្រូវទេនោះអាហ្នឹងសួរអញ្ចឹងខ្ញុំអាចារ្យក្មេងនិងអាចារ្យចាស់ដូចគ្នាដែរទោះបីយើងក្មេងចេះជាងគាត់ក៏សួរចាស់ដែរអ៊ំនៅកន្លែងហ្នឹងគេធ្វើអញ្ចឹងអត់សួរអញ្ចឹងដែរតើអាហ្នឹងមិនសួរអញ្ចឹងដែរតើមិនសួរឯណាល្ងង់រឹតតែល្ងង់ព្រោះធ្វើចេះហ្នឹងហើយចេះរហូតចាប់ស្អីក៏ចេះស្អីក៏ចេះមានណាដល់អញមកភូមិនេះមកភូមិតលៃនេះមានអញមានណាដល់ហ្នឹងស្អីយ៉ាប់ដែរអាហ្នឹងបារាំងថាយ៉ាប់អារ៉ាប់ថាអត់ធីណាស់ញោមណាដឹងអញ្ចឹងយើងដឹងខ្លួនឯងមែនទេញោមដឹងថាយើងមានបិណ្ឌ100ថ្ងៃមែនទេបើបើដឹងអញ្ចឹងល្អបើមនុស្សកាលណាមិនដឹងគឺមនុស្សប្រមាថដោយគេនិយាយពីរឿងស្លាប់ស្ដីឲ្យគេនេះកុំនិយាយមាត់ចង្រៃឧទាហរណ៍ថាមហារិទ្ធព្រាកយីតេញផ្ទះបាច់ទៅទៅទៅចេះកុំនិយាយមាត់ទៅតើបាញ់បាញ់តើហីកុំបោយបាញ់ទៅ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 ឆ្លងមកអញហ្នឹងឬក៏ឡើងលើដើមឈើនិយាយថាហ្នឹងតិចល្បេះដៃលបូតធ្លាក់ដីទៅទៅទៅកុំកុំនេះអញដើរចូលមនុស្សមាត់ភ័យយ៉ាងគេនេះញោមនឹងមនុស្សមិនទទួលស្គាល់ខ្លួនឯងតែខ្លួនឯងមានសេចក្តីស្លាប់នៅខាងមុខមែនមែនញោមយល់ហើយអត់តើអត់តែយល់ចាប់ហើយឡើយអត់តែឆាប់យល់កូនសិស្សបរៀនតែឆាប់យល់គ្រូសប្បាយចិត្តដាក់មេរៀនទៅយល់ដាក់មេរៀនទៅយល់មានអីទៅរៀនយូរតាមន្តិចចូលមេរៀនផ្សេងទៀតកត់តិចទៅយល់ទៀតចប់ប្រងឥឡូវអាត្មាលើកឡើងពធបន្តធរឥឡូវមានធរភិកទៀតហើយញោមភិកមិនចេះចប់ទេអាត្មានោះភិករហូតតាំងពីសាវកក៏ទៅភិកដល់80អង្គចប់
សាវិកាក៏ភាកភាក50អង្គចប់ឧបាសកក៏ភាកភាកទៀតឥឡូវ39ចប់ឧបាសិកាភាក31ចប់ឥឡូវភាកទៀតណាភាកនិយាយអំពីរឿងពុទ្ធមង្គលញោមហៅថាពុទ្ធជ័យមង្គលធរនេះគឺប្រសងអសាសោតណាពេលហុងសហសម្យភិនិមឯញោមមរតិរេកមភិយុជ្ជិតសព្ភរតិមឃោរំបណាលវកមខ្ខមតដ្ឋយខំខន្តិសុដន្តវិធិណាជិតវាមុនិतेजसा भुवतु ते जय मंगलानि तं तेजसा भवतु ते जय मंगलानि मेर्यते रे कमपियोजितसा परतं कोरं पनालवकमखमखतयाព្រះជាអរិយ